អនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនចាដែលតែងតែនិយមតាមដានទស្សនា page ក៏ដូចជា channel ខេត្តផលិង168យើងខ្ញុំចាថ្ងៃនេះធ្វើការបង្ហាញចាជាមួយនឹងប្រភេទឡានសាំយ៉ុងចា15កៅអីមួយគ្រឿងទៀតដែរជាមួយនឹងស្លាកលេខ 2O ចាភ្នំពេញជាន់ស្លាកលេខវែងរួចចាចង្គៀងថ្មីចង្គៀងស៊ីនចាតាក់ទងជាមួយនឹងកាងអុយឯចាប់រួចហើយចាយកទៅក៏ដឹងតែប្រើចាយកទៅក៏ដឹងតែប្រកបអាជីវកម្មតែម្ដង ចាសម្រាប់មួយគ្រឿងនឹងដែរគឺផលិតឆ្នាំ01ពុកម៉ែបងប្អូនណាចាឆ្នាំ01ចាសម្រាប់ឈៀកពុនផ្លូវអីគឺរួចរាល់ហើយពុកម៉ែបងប្អូនចាឈៀកពុនផ្លូវរួចរាល់ការរៀបចំចាឆែកជូនមកស្អាតរួចរាល់ហើយចាមើលត្រូវធ្វើតែឯកសារបើកចេញទៅតែម្ដងចាជាមួយនឹង15កៅអីឆ្នាំ01 solid សសុតចាយ៉ាន់កង់ថ្មីមួយជុំទឹកថ្នាំស្អាតសាច់ដែកអែមពុកម៉ែបងប្អូនណាចាមួយគ្រឿងនេះដែរអែមខ្លាំងខ្លាំងណាចាចាក់តងជាមួយនឹង អឺសុំដៃចកតកុំហាតាប់លោកអីមករួចស្រេចចាប្រអប់លេខស្អាតអត់មានបញ្ហារងច្រាលអីទេចាសំខាន់ម៉ាស៊ីនឯឡាន smooth ម៉ាស៊ីនឯឡានរត់ទៅស្ងាត់ចាដំបូលគេ original តែម្ដងចាតាក់ទងជាមួយនឹងវាំងននចាប់រួចចាក៏អីពណ៌ទឹកកោះគោចាស៊ីជាមួយនឹងដំបូលចាដំបូល original ចាវាំងននចាប់រួចម៉ាស៊ីនត្រជាក់អែមម៉ាស៊ីនត្រជាក់រងាចាក្នុងក្រៅអីក៏អត់មានទាស់ចិត្តទេពុកម៉ែបងប្អូនណាឡានមកស្អាតភ្លឹងចាឆ្នាំ01តម្លៃសមរម្យតម្លៃធូរធូរតម្លៃនេះដែរជជែកចរចាមើលឡានជាក់ស្ដែងជជែកតម្លៃបន្ថែមបានពុកម៉ែបងប្អូនណាហ្នឹងហើយ0115កៅអីពុកម៉ែបងប្អូនយកទៅចាប្រើឆ្លើយតបគ្រប់តម្រូវការតែម្ដងបាទមានសុខភាពទេបាទគេមេសាក់ស៊ីបើគេស្ងួតរើងតែម្ដង01ពុកម៉ែបងប្អូនយកទៅប្រើចាំមិនថាដាក់ជួរដាក់សាលាដាក់រោងចក្រដាក់ក្រុមហ៊ុនអីទេគឺមួយសេតចាដឹកក៏បានច្រើន15កៅអីណាចាប្រើលក្ខណៈភ្ញៀវទេសចរចាមួយសេតតែម្ដងចាកែងក្រោយអីនៅស្អាតបងប្អូនចាគ្រឿងចូលអីនៅថ្មីកែងនៅស្អាតគ្រឿងចូលថ្មីចាចាប់អារម្មណ៍ចេញមើលបន្តផ្ទាល់សម្រាប់ទីតាំងគឺនៅភ្នំពេញទីតាំង ខាងយើងគឺនៅរាជធានីភ្នំពេញចាព័ត៌មានលម្អិតអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីរខ្សែខាងក្រោមវីដេអូហ្នឹងបានចាតាក់ទងគឺបាត់អត់ចិត្តចាមើលនេះតាក់ទងជាមួយនឹងឡានមកស្អាតរួចចាគេក្រស៊ុំកាក់ចាតាក់ទងជាមួយនឹងក្នុងក្រៅអីអត់មានឲ្យទាស់ចិត្តទេពុកម៉ែបងប្អូនណាអត់មានឲ្យទាស់ចិត្តតែម្ដងជាមួយនឹងឡានខាងយើងការរៀបចំតុបតែងងាយអាចក្នុងក្រៅអីគឺមក OK មកកាផ្លេ ចាយកទៅក៏ដឹងតែប្រើចាយកទៅក៏ដឹងតែប្រកបអាជីវកម្មអែមខ្លាំងខ្លាំងណាចាតម្លៃក៏សមរម្យតម្លៃនេះដែរជជែកចរចាមើលឡានចាក់ស្ដែងចែកតម្លៃបន្ថែមបានតែសំខាន់ឡានខាងយើងក៏វាមានច្រើនគ្រឿងងាយស្រួលក្នុងការមើលងាយស្រួលក្នុងការជ្រើសក្នុងបងប្អូនចាងាយស្រួលក្នុងការមើលងាយស្រួលក្នុងការជ្រើសមកមើលដល់ឃ្លាំងតបតស្រឡាញ់ពេញចិត្តជាមួយនឹងគ្រឿងណាចាធ្វើឯកសារគ្រឿងនឹងតែម្ដងចាអរគុណច្រើនកុំភ្លេចជួយធ្វើការ like page ក៏ដូចជា subscribe channel ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមពីខាងនេះខ្ញុំបន្ថែមទៀតអរគុណច្រើនជម្រាបលា bye bye.